បាទសូមជម្រាបសួរដូចជាស្វាគមន៍ការចូលដល់ឆានែលរបស់ខ្ញុំអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញឲ្យយើងអំពីលំហាត់ទី2មានរំងទី2នៃវិសាទី2បាទដែលសម្រាប់ការប្រឡងបាក់ឌុបថាជាសាស្ត្រពិតអញ្ចឹងគ្នាយើងកលេងទៅមើលលំហាត់ទាំងអស់គ្នាមកបាទគេឲ្យ Z arm ស្មើនឹងអូសរីខ្ញុំថែមបន្តិចទៀតសិនគឺចាក់បូកណាស់ខ្លៃនេះបូកណាចាំស្មើនឹងរឹស6បូកជាមួយនឹងរឹស 2e លើ2ហើយនឹងសិនដឺស្មើនឹង 1.e ដែលសំណួរនោះគឺគេឲ្យនេះនេះបើកងមកសរសេរសិនអងឬសិនដឺជាតម្រង២គណិតអញ្ចឹងសំណួរទៅថាស្អីគេតម្រង២គណិតអត់មានរៀងយ៉ាងម៉េចទៅបាទតម្រង២គណិតនោះគឺមានរៀងជាទូទៅគឺតម្រង អីគេបាទ a បូកជាមួយនឹង b លើ e បាទតែគាត់នឹងគេឲ្យឈ្មោះថាតម្រង២គណិតនៃជំនួយកំ plex បាទអញ្ចឹងគេឲ្យសេជាតម្រង២គណិតដល់យើងមានសិតអក៏ជាតម្រង២គណិតសិតដឺក៏ជាតម្រង២គណិតអញ្ចឹងផលធៀបរវាងកំ plex និងកំ plex ណែដែរជំនួយពិតមែនទេចឹងនិយាយទៅចេះសិតអក៏ពិតមែនប៉ះហើយសិតអក៏ជាមូលកំ plex២គណិតអ្នកក៏ពេញចំណិតបាទចៃនេះចៃនេះពីមានតែខ្ជាយជំនសេសិតអលសិនដឺនឹងជាតម្រងពេកពេញចំណិតបាទទីចាប់ប្រាប់ទៅអស់នេះមកអញ្ចឹងសិតអបាទលើសិនដឺគឺស្មើនឹងសិនអនេះគឺស្មើវាគឺរឹស6បាទរឹស6បូកជាមួយនឹងរឹស2អីចៃនឹងម៉ាស់សម្រាប់ចៃនឹងម៉ាស់និយាយបានចៃនឹង2បាទហេហើយសិតដឺសិតអគឺគេនេះ1បាទដកជាមួយនឹង2សិតអសិតដឺបាទស្មើនឹងប្រភេទលើប្រភេទយកប្រភេទទី1គុណចំណាប់ប្រភេទទី2បាទអញ្ចឹងកន្លែងនេះទៅជារឹស6បាទបូកជាមួយនឹងរឹស 2e ចៃនឹងអីគេបាទនេះប្រភេទទី1ណាទី1អូខេចម្រាស់របស់1ដល់ e ទៅជា1លើ1ដល់ដល់ e ចឹងប៉ុន្មាន1ដល់ e អញ្ចឹងដល់កន្លែងហ្នឹងធ្វើម៉េចគេយើងជាទូទៅដើម្បីដល់ c ជាតម្រង២គណិតព្យាយាមយ៉ាងណាក៏ដោយឲ្យភាគបែកបាត់ e នៅតែជាមួយប៉ុណ្ណេះសំណួរសួរថាធ្វើយ៉ាងម៉េចឲ្យបាត់អ៊ីវិបែចម្លើយនោះគឺគុណនឹងកំ plex ដូចឆ្លាស់បាទដូចឆ្លាស់ចានេះស្មើនឹងអីគេស្មើនឹងអីគឺយើងសំណួរសួរថាតើកំ plex ឆ្លាស់កំ plex ឆ្លាស់របស់1ដល់ e ទៅជាអីបាទកំ plex ឆ្លាស់របស់1ដល់ e វា1បូកដូចឆ្លាក់បង1ដល់ a គឺ1បូក2ហើយយើងដាក់លើដដែលវិញគឺ6បូកជាមួយនឹង2ឬឬ2បាទឬ2 e គុណនឹងអីប្រសិនបាទអាកក្រោមគុណនឹង1បូក e ខាងលើក៏1បូកបូក2ដែរណា1បូក2ដែរបាទឥឡូវយើងចាប់បន្តទៀតទៅគឺវាបានអីគេបាទជាមើលទាំងអស់គ្នាមកទ
ឹងនិយាយពីខាងលើណាតើដើម្បីគុណកំផិតនិងកំផិតឬជាការគុណគ្រូទីនោះគឺដែរគឺយកទួនីមួយនីមួយនីគ្រូទី1គុណគ្រូទួនីគ្រូទី2ហេឬគ្រូ1គុណនឹង1តើជាឬឬគ្រូ1ហ្នឹងបន្តមកទៀតយកអារឹសគ្រូ1នេះគុណឯគេគុណ A ណាគុណ B ឬគ្រូ1គុណ A តើជាតើជាអីគេឬគ្រូ1 E ណាចឹងអស់ហើយចាប់ដំទួថ្មីទៀតមានន័យថាយក E តើព្រឹង2គុណ E ឬ2 E គុណនឹង1ណាឬ2 E គុណ1ណាចន្លោះបានទៅជាឬ2 E ដែរអូឬ2ណា E ណាគុណនឹង1ដែរបន្តមកទៀតចឹងយកអារឹស 2E ហ្នឹងគុណនឹង E នេះណាទៅជារឹស 2 បាទ E គេក្រែណាពួក E គុណនឹង E ក្រែបាទហើយតែលៃមើលខាងពីបែងវិញពីបែង2ទុកដែរបាទ2ទុកដែរក៏ប៉ុន្តែ A ដក BE កតានឹង A BE ជារូបមន្ត1ខ្ញុំបញ្ញាយហើយបាទ A បូក BE កតានឹង A កតានឹង A ដក BE បាទកតានឹង A ដក BE ស្មើនឹង A ក្រេបូក BE ដូចនេះអញ្ចឹងផលិត A យើងបានមក A ហើយ A 1ជាង1ក្រេបូកជាមួយនឹង B ក្រេលើក B B មកលើ1 1 B គុណមុខ A ក៏ប៉ុន្តែអត់ទៅសញ្ញាទេចឹង1ក្រេអូខេរើសសេតតទៀតមកស្មើនឹងបាទអាក្រោក1ក្រេ1 1 1 2គឺ2គុណ2ទៅជា4ឥឡូវទៅតាត់ខាងលើមកទៅយើងបាទកន្លែងណាដែលអាចទៅតាត់បានមើលកន្លែងនេះណាឬ6បាទឬ6បាទប៉ិតតែប៉ិតចានេះ e ក្រេស្មើបានយើង e ក្រេគឺរូបមន្តរបស់វាស្មើនឹង11 11គុណនឹងឬ2ជិះដល់ឬ2ដល់ឬ2បន្តមកទៀតយកផ្នែកនិមិត e e នេះសូមចាប់ e ជាកតាខ្ញុំសូមចាប់ e ជាកតាដល់ឬ6បូកជាមួយនឹងរឹស2គុណនេះអេខ្ញុំចាប់អីគេខ្ញុំចាប់ e ជាកតាណាតែអញ្ចឹងខ្ញុំបដាច់ពីបាយមកទៅជាអីគេរឹស6ដកដកអីគេរឹស2លើ4ណាតែហាក់តែបិទបូកជាមួយនឹងផ្នែកនិមិត្តរបស់យើងគឺរឹស6បូកបូកបូកឬ2លើបាន4គុណ2បាទអញ្ចឹងសំនួរសួរថាតើសិតអងលើសិតដើហ្នឹងឯងចូលតម្រង់ពីគណិតណាបាទមើលមើលតើសិតអងលើសិតដើហ្នឹងវាចូលជាតម្រង់ពីគណិតណាយើងមើលមើលបាទចម្លើយនោះគឺចូលថាអញ្ចឹងចប់ប៉ុណ្ណឹងណាបាទពុំមកទៀតមកពីការគួសអ
អញ្ចឹងយើងបន្តទៅសំណួរបន្ទាប់ទៀតមកសំណួរទី2ណាសំណួរទី2មកទី2នោះគឺឲ្យសរសេរសរសេរសិតអងសិតដើបាទសិតអងលើសិតដើជាតម្រងបាទជាតម្រងតម្រងត្រីកោណនេះបាទត្រីកោណបាទបាទនេះណាអញ្ចឹងនៅពេលដែលយើងឮសំណួរមួយនេះបាទយើងនឹកឃើញអំពីតម្រងត្រីកោណនេះរបស់ត្រីកោណរបស់ខ្ញុំផ្លេចតើរៀបបែបណាបាទតម្រងត្រីកោណមាសរបស់ជំនួសផ្លេចគឺមានតម្រងអីបាទចាំហ៎បាទខ្ញុំសូមសរសេរមកក្រោមនេះណាគេអាចទៅឃើញ z បាទស្មើនឹង a កតានឹង co តែបូកជាមួយនឹង e sin តែតានឹងគេហៅថាតម្រងត្រីកោណមាសនេះមិនផ្លេច d a នេះគឺជាតែ model តើតើហ្នឹងតើគីមកនេះមកអញ្ចឹងយើងចាប់ផ្ដើមសេសិតបាទសិតអងជាតម្រងត្រីកោណមាសតែម្ដងទៅគឺស្មើនឹងគេបាទគឺរឿង6បាទរឿង6លើ2ខ្ញុំសុំសេកបដាច់តែម្ដងគឺរឿង2 e លើ2បាទនេះណាបាទបន្តមកទៀតយើងទៅចាំថាខ្ញុំសុំសេលើនេះគឺឃើញយើងឃើញម្ដងសិតស្មើនឹង a កតានឹងបើយើងនិយាយស្អីទៀតណាមាន a បូកជាមួយនឹង be អានេះគេហៅតម្រងពីគណិតអានេះគេហៅពីគណិតនៅពេលដែលយើងអាចនិយាយវាជារៀង a កតានឹង cos theta បូកជាមួយនឹង e sin theta ហ្នឹងគេហៅថាតម្រងត្រីកោណមាស de a ហ្នឹងបាទ de a ហ្នឹងគឺជាហៅថា multidisa តាមពីនេះសិតស្មើនឹង grade a grade បូកជាមួយនឹង b b ចឹងណាចឹងដើម្បីសិក្សាគាត់នេះជាតម្រងហៅថាពេជ្រអ៊ីមែនទេត្រីកោណមាសត្រូវរកអីគេ a នេះគឺមុខមូដែលវាស្មើណាចឹងយើងសាកមើលទាំងអស់គ្នាមកតើមូដែលវាស្មើមកចឹងខ្ញុំអាចលួចរកខាងក្រៅក៏បានរកក្នុងហ្នឹងក៏បានណាខ្ញុំសុំរកខាងហ្នឹងអត់ទីឃើញតម្រងមូដែលនេះសិតអងបាទឬក្រេណៃបាទអាករ៉េណាអាករ៉េបូកបេករ៉េអាគឺតែបិទបាទលើកជាករ៉េទៅឬករ៉េនេះបានយើងមើលឬករ៉េនេះ6លើកជាករ៉េស្មើ6លើ2ករ៉េ4បូកជាមួយនឹង2ករ៉េ4នេះបានឬ2ជា2បូកជុំគ្នាមកឬករ៉េនេះបានបាទឬករ៉េនេះបានយើងមើលបូកជុំគ្នាមកណាបាទ8លើមក8លើ4 8ចែក4បានអញ្ចឹងមកម៉ូឌីលរបស់វាគឺ2ឬ2អញ្ចឹងមានន័យថាយើងត្រូវចាប់អីវាយើងចាប់អីបាទចាប់មានន័យថាយើងត្រូវចាប់ឬ2ជាកត្តាបាទចាប់ឬ2ជាកត្តាពាក្យថាចាប់ឬ2ជាកត្តាមានន័យថាចែកគំទួលនឹងឬ2បាទអញ្ចឹងខ្ញុំចែកទៅ2សល់រូប3លើ2បូកជាមួយនឹងចែករូប2សល់1លើ
ខ្ញុំថាជាអត់តន់កន្លែងណាមើលខ្ញុំអាចនិយាយបានថាជាអត់តន់កន្លែងអូរឹក6មានន័យថារឹក6មានន័យថារឹក2ខ្លួនជាមួយនឹងរឹក3ហើយពេលខ្ញុំចាប់រឹក2ជាកតាសោះរឹក3លើនេះរឹក2ចាប់សំ1អូខេឥឡូវចាប់តាមបញ្ចូលកន្លែងហ្នឹងមកបាទយើងបាន AI AI គឺជាមួយរៀននេះជុំផ្លៃយើងត្រូវការកន្លែងនេះជាកោយគេកោយអីអត់ដឹងទេនេះបូក E សិតអីអត់ដឹងបាទណាអេឥឡូវស្មៃបាទខ្ញុំមកនេះយើងមើលរង្វង់បន្តិចរង្វង់ត្រកោណមានរង្វង់ត្រកោណមានជាទូទៅកន្លែងនេះខ្ញុំមើលយើងណែមិនជាទូទៅជានិយាយថាកន្លែងហ្នឹងទៅគេទីតាំងរបស់កោកោក៏វិជ្ជមានសិនក៏វិជ្ជមានតើវាស្ថិតនៅកត្រង់ទី1បាទកោក៏វិជ្ជមានសិនក៏វិជ្ជមានស្ថិតនៅកត្រង់ទី1កត្រង់ទី1គឺបាទកត្រង់ទី1ណាអានេះហៅថាកត្រង់ទី1អេហើយខាងនោះទី3ចំណុច3ចំណុចបាទកាលនេះផាលក6ផាល4ផាល8ក្នុងនោះគឺចាំថាវាមានតែ3ចំណុចទេឬ2លើ2ឬ3លើនេះតែប៉ុណ្្នឹងអត់មានទៀតទេគេណាគាត់ថាបើសិនជាផ្នែកអវិជ្ជមានដូចតលេខមកជាកត្រាហើយតលេខយ៉ាងកែកន្លែងនេះឬ3លើ2ឬ2លើ2ឬអានេះ1លើ2នេះគឺយើងតាមមុំណាដែលត្រូវចឹងកោឬ3លើ2បើកោអានេះហៅថាអកោនេះអាស៊ីអកោគឺម៉ាអកោអកោចំចុងធ្នូប្រហែលដែលចំផែនឬ3លើ2ចុងធ្នូម៉ាឬ3លើ2នឹងផែនលើ6មែនទេផែនលើ6គឺឡាច្រកកែលើអាស៊ីឬ1លើ2អត់ទៀតត្រូវណាចំចុងធ្នូនេះគឺផែនលើម៉ាផែនលើ6ហើយអញ្ចឹងតើវាចូលជាតម្រង់ត្រីកោណមានទៅបាទចម្លើយនេះគឺចូលអូខេឥឡូវយើងបន្តទៅអសសឌឺបាទសឌឺជាប្រពៃអត្រីកោណគេដែរសឌឺបាទសឌឺណាបាទសឌឺគឺស្មើនឹង1ដកជាមួយនឹង a ចឹងយើងអាចជារមូឌីលខាងក្រៅបានក្នុងបានណាតែខ្ញុំរកខាងក្រៅអូស្ទេសទៅទៅគេចឹងខ្ញុំសុំរកខាងក្រៅព្រៀងរកឃើញបានមើល a ការ៉េបូកជាមួយនឹង b ការ៉េ b បាន e b បានដកមួយមានទេដកមួយលើការ៉េគឺនឹងមួយដែរចឹងអត់យល់ទេណាបាទមែនដែរមូឌីលនេះសាប់ដឺគឺស្មើនឹងការ៉េណៃអាករេមួយករេបាទដកបានដកមួយលើករេជាមួយដែរអញ្ចឹងស្មើឬអញ្ចឹងមានតែចាប់រឹស2ជាកតាពាក្យថាចាប់រឹស2ជាកតាមានន័យថាម៉េចគឺចែកគ្រប់តួនឹងរឹស2អញ្ចឹងតម្លៃនេះទៅជាខ្ញុំសុំតើឡើយទៅតាមតំណតំណទៅចែកនឹងរូប2បាទដក1លើរូប2ចែកនឹង2យើងបន្តទៀតខ្ញុំដឹងថា1លើរូប2វាស្មើនឹងអីទៅទៀតបាទ1លើរូប2វាស្មើអីទៅទៀតយើង
បាទលើមើលទាំងអស់គ្នាមកមួយលើរូប2ខ្ញុំចង់បំបត្តិវាចេញពីភីបាយច្រើនកាយភីបាយគុណខ្លួនវាអាក្រោមគុណរូប2ឥឡូវគុណរឹស2ដែរគុណរឹស2បាទទៅជឹងមកបាទរឹសណាស់ឲ្យឃើញចុះបាទរឹស2គុណរឹស2វិញអញ្ចឹងស្មើរឹស2លើមកគុណរឹស2គុណរឹស2រឹស4គុណរឹស4មករឹស2ចុះកន្លែងនេះបានទៅជារឹស2បាទដល់រឹស2លើ2ដល់រឹស2លើ2បាទនេះណាអញ្ចឹងមើលពីយើងអឺតកតងរឹស2កោសរឹស2ណាខ្ញុំចង់បង្ហាញតិចយើងដល់ទៀតអេនេះក៏ត្រង់ទី1នេះក៏ត្រង់ទី2យើងនិយាយពីកោវិជ្ជាកោវិជ្ជាកោរូបពីលើពីនេះកន្លែងណាកោរូបពីលើពីនេះកន្លែងណាអឺឈិនសំសិប1 2បាទបើកន្លែងនេះផាលេ4ផាលេ3អឺផាលេ6ផាលេ3បាទនេះអាកដានេះគឺនេះរូបពីលើពីកន្លែងនេះគេរឹស2លើ2ដែរចង់ធ្វើកន្លែងរឹស2លើ2នេះអត់ក៏បន្តែវាដូរទៅសញ្ញាដូរដូរសញ្ញាគេយល់មកចាំបានយ៉ាងណារឹស2លើ2នេះតែវាដូរសញ្ញាមានថាវានៅកត្រង់ទីណាទៅយើងអើកោវិជ្ជមាននេះកន្លែងតែស៊ីនអវិជ្ជមាននៅខាងក្រោយបាទបាទណាក៏បន្តែខ្ញុំចង់ចាំវីដេអូក្រោយខ្ញុំបង្ហាញពីកន្លែងហ្នឹងក៏ប៉ុន្តែខ្ញុំឃើញថានឹងងាយពេកងាយវាស្រួលទៅយកផាលើផាលើ1បាទផាលើ1ខ្ញុំដាក់ផាលើ1ម្ដងទៅបាទដាក់ផាលើ4ណាបាទអញ្ចឹងរឹស2កត្តានឹងកោផាលើ4ដក E ស៊ីនម៉ាផាលើ4ខ្ញុំដាក់ចំណុចទៅលឿនក៏ប៉ុន្តែកន្លែងនេះសញ្ញាយីដកប៉ុន្តែជាទូទៅមុនបើយើងគឺសញ្ញាបងសរេបអញសរេចុះរងតែខ្ញុំមានខែរូបមួយមួយនោះគឺអឺកោហ៊ីមុំដកអាល់ហ្វាស្មើនឹងកោអាល់ហ្វាស៊ីនីមុំដកអាល់ហ្វាស្មើដកស៊ីណាល់អាល់ហ្វានេះណាអញ្ចឹងកន្លែងនេះខ្ញុំអាចបំបែកទៅជាអីរឹស2កត្តានឹងកោដកផាយរូប4ណាដកផាយរូប4បូកជាមួយនឹង e sin នេះគេដក4បានអត់ហើយបានហើយពួកកោនេះងុំដក alpha គឺកោ alpha ដែរ sin នៅដក alpha ប៉ុន្តែអត់ sin នោះតែគេនេះបានអញ្ចឹងកន្លែងហ្នឹងមានថាយើងចូលលេខគេតែគាត់មានចប់ជាការអឺជាការអត់ចឹងនិយាយទេតែគាត់ថានឹងមានចប់របស់រីបូអត់មាននិយាយទេតែប៉ុណ្ណាបានអញ្ចឹងយើងទៅលេខទៅមើលសំណួរបន្តទៀតគេឲ្យទៅសរសេរសត្វអង្គឬសត្វទើជាតម្រងទីគេគេជាតម្រងគេជាតម្រងត្រីកោណវិញអញ្ចឹងខ្ញុំទៅចាំកន្លែងហ្នឹងណាអឺមុននឹងខ្ញុំប្រាប់ខ្ញុំសួរថាតើគួរយកតម្រងពីចំណិតមកប្រើឬក៏តម្រងត្រីកោណមួយមកប្រើជាពូសត្វអង្គសត្វទើពូសត្វអង្គនិងសត្វទើយើងគេជាគេគេសត្វអង្គនិងសត្វទើយើងបានទៅសេជាតម្រងត្រីកោណពីទាំងពីរហើយចឹងច្បាស់ណាគឺយកសត្វអង្គសត្វដើរជាតម្រងតែគេតែកើតមាន
យកពេជ្រមកប្រើក្នុងវាបានតិចណាប៉ុន្តែជាការដ៏ល្អនោះនិយាយគេយើងគឺអឺយើងយកទំនងទីកោទឹកមកប្រើមកវាជាការដ៏ល្អបាទមុនចូលចំណុចមួយនេះខ្ញុំហៅមុនប្រែងឲ្យបាទគេថាបើសិនសិតអងទៅមុនណាស្មើនឹង A អងតតានឹងកូនតតាអងបូកជាមួយនឹង E សិនតតាអងហើយសិតដឺបាទសិតដឺស្មើនឹង A ដឺអឺ A ដឺតតានឹងកូនតតាដឺបូកជាមួយនឹង E សិនតតាដឺណាជាគេបានសិតអងលើសិតដឺគឺស្មើនឹង A អងលើ A ដឺបាទតតានឹងកូព្រីមុំតតាអងដកជាមួយនឹងតតាដឺបាទបូកជាមួយនឹង E សិនតតាអងដកតតាដឺបាទមានន័យថាយកអាលើដកអាក្រៅបាទអញ្ចឹងខ្ញុំសូមលើកត្រៃនេះឲ្យបាទបើសិនយើងយកនេះមកប្រើគួរពិបាកណាស់លោកឯងណាពិបាកណាស់អញ្ចឹងសូមយកអត់មកប្រើណាណាអូខេឥឡូវទៅយើងដាក់មកសិតអងនិងសិតដឺណាសិតអងសិតដឺគឺសូមយកត្រីកោណនេះប្រើវិញងាយជាងសិតអងហ្មងសិតអងនេះគឺរឹសហ្មងរឹស2តតាហ្នឹងកោផាយលើ6បូកជាមួយនឹង e sin ហើយលើ9បាទហើយសិតដឺគឺរឹស2ដែររឹស2បាទកតានឹងអីកូននឹងមុំដកហើយលើ4បូកជាមួយនឹង e sin នេះគេដកហើយលើហើយលើ4បាទបាទចាប់តាមបាទស្មើនឹងបាទនេះឯអងលេអដឺឯអងគឺរពីអដឺរពីចែកនេះមួយណាអសរកោគេកោគេនិយាយកោឯងកោតតាអងដកតតាដឺតតាអងតតាអងម៉ាស់យើងអាលើណាគឺផៃលើ6ដកជាមួយតតាតតាដឺដកប៉ុណ្ណោះនេះទៅជាបូកបាទផៃលើ4បូកជាមួយនឹង e បាទសិននៃគេតតាអគឺផៃលើ6ដកជំនឹងតតាដឺគឺដកស្រាច់ហ្នឹងដកក៏ដកទៅជាបូកវិញគុណណាមិនមិនប៉ះវិញស្អីយ៉ាងហ្នឹងគុណអញ្ចឹងស្មើបានទីបាយរួមបានយើងស្រាយរួមខ្ញុំសុខទៅខាងក្រៅផៃលើ6បូកជាមួយនឹងផៃលើ4ទីបាយរួមបានទីបាយរួមគឺ12គុណបាន12 12មកអរ6គុណមិនបានបាន12គឺគុណនឹងស្គីបាន2ផាយបាទ4ឯគុណមិនបានឲ្យបាន12គុណ3នឹងបូក3ចូលជុំនេះពីម៉ាស់បូកជុំនេះគឺចឹងពីម៉ាស់នេះបូកជុំនេះគឺ5ផាយលើ12បូកជាមួយនឹង e សិន5ផាយបាទចា៎ណាមនេះថាគេជាតម្រងអីគេយើងគឺជាតម្រងអីវាតម្រងពីការងារណាអញ្ចឹងនេះសិតអងនឹងសិតទៅគឺប៉ុណ្ណឹងណាសិតអងនឹងសិតទៅ
ខេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាពីយើងអាចមានចិត្តណាហើយខ្ញុំនឹងបន្តនៅលើមហាបន្តទីគឺនិយាយពីមហាទី3បាទអញ្ចឹងក្នុងវីដេអូនេះចប់តែប៉ុណ្ណឹងប្រសិនបើគ្នាយើងមានជាសំណួរឬបញ្ហាឬសំណួរសូមខមមិនក្រោយវីដេអូអរគុណច្រើនបាទ